ប្រលានយន្តហោះក្នុងខេត្តកំពង់ឆ្នាំងត្រូវបានចាប់កសាងឡើងក្នុងឆ្នាំ1976ក្រោមរបបកម្ពុជាប្រជាធិបតេយ្យប្រលានប្រវែង2គីឡូម៉ែត្រនេះស្ថិតនៅឆ្ងាយពីភូមិករប្រជាជនក្នុងកំឡុងពេលសាងសង់នាសម័យនោះមានតែអ្នកដែលធ្វើការនៅកន្លែងនេះនិងកសិករមួយចំនួនប៉ុណ្ណោះដែលអាចចូលក្នុងបរិវេណការដ្ឋាននិងឃើញដំណើរការនៃការសាងសង់លោកតាសោមឆោមជាកសិករម្នាក់ក្នុងចំណោមកសិករទាំងនោះទោះបីជាគាត់ពុំអាចចាំបានទាំងអស់នៅអ្វីដែលគាត់បានឃើញកាលពីជាង30ឆ្នាំមុនគាត់បាននិយាយថាវាសំខាន់ក្នុងការចែករំលែកអ្វីដែលគាត់បានដឹងទៅមនុស្សជំនាន់ក្រោយមុនដំបូងមកអស់គឺទាហានរបស់កងទ័ពនឹងគឺគេធ្វើនឹងរឿងដៃឡើយទេចូលមកធ្វើក្នុងនេះបោះចាស់សម្អាតសពបែបសពយ៉ាងលុបកលិកកលោអីហ្នឹងប្រហែលជាមួយអាទិត្យពីរអាទិត្យនោះបានធ្វើដីនឹងស្អាតបានគេយកគ្រឿងម៉ាស៊ីនមកធ្វើគេដឹកថ្មអាថ្មហ្នឹងគេកាលលើក្រុមអិតនេះកាលពីឈរទាំងអស់អត់មានកាលដេកទេបាទសុទ្ធតែកាលពីឈរមកស៊ីម៉ងប៉ុណ្ណាកាលពីឈរប៉ុណ្ណឹងដល់កាលណាកាលថ្មរួចហើយបានស្អាតស្មើហើយវាទាញខ្នាតយកមកដាក់មួយទៅស្មើឆេញចឹងហើយបានវាយកស៊ីម៉ងមកបាចលើនឹងតិចមិនជាបាចច្រើនទេបាចល្មមជាវាងកុំឲ្យថ្មនឹងវាដេកវាទេវាតូតហើយបានយកឡានមកដឹកអាផ្ទាំងស៊ីម៉ងដែលធ្វើជាផែនហ្នឹងក្រាលលើហ្មងក្រាលតាមខ្សែមកខ្សែខាងនេះម្ដងរហូតដល់មកចប់មកដល់កន្លែងហ្នឹងតើធឹមក្រាលស៊ីម៉ងហ្នឹងហើយគេបិទលែងឲ្យប្រជាជនដើរមកក្នុងទៀតហើយខ្មែរក្រហមក៏បានជីករោងនៅភ្នំមួយដែលស្ថិតនៅចម្ងាយប្រមាណ3គីឡូម៉ែត្រពីប្រលានយន្តហោះនេះលោក Henry Locard ប្រវត្តិវិទូសម័យទំនើបជនជាតិបារាំងបានស្វែងយល់ពីសំណង់ក្នុងតំបន់នេះអស់រយៈពេលយូរមកហើយ You can see that it's done by specialists. This is the floor. This is the height of the floor, and you have about 2.5 meters, I would say. So last time I didn't go to the end because it was too wet. ប៉ុន្តែលោកបានលើកឡើងថាមិនមែនមានតែប្រលាននិងរូងភ្នំនេះទេដែលនៅសេសសល់ពីសម័យនោះ There are big concrete water reservoirs around another hill. They collected all the water that was falling on that hill. And there's huge reservoirs for gasoline. That represented a huge enterprise and a huge work site. ដំណើរគ្នានោះខ្មែរក្រហមក៏បានសាងសង់ផ្លូវបេតុងដើម្បីតភ្ជាប់ប្រលាននេះទៅផ្លូវជាតិលេខ5និងទៅកាន់ការដ្ឋានវាយយកថ្មមកប្រើប្រាស់ក្នុងការសាងសង់ប្រលាននិងផ្លូវនេះផ្ទាល់លោកតាសោមឆោមបានរំលឹកឡើងវិញថាកម្មករទាំងអស់ដែលធ្វើការនៅការដ្ឋានក្នុងតំបន់ប្រលាននេះគឺសុទ្ធតែជាទាហានដែលយកមកពីតំបន់បូព៌ានិងទាហានមកពីពាយ័ព្យដោយពួកគេមានការងារត្រូវទទួលខុសត្រូវដោយឡែកពីគ្នាពួកខ្ញុំបានឃើញតែចេះអ្នកដែលធ្វើការនៅក្នុងនេះគឺចាំបាច់បើកឡានដោយដឹកស្អីក្រោយគឺអត់មានចេញទៅក្រៅទេដឹកខ្សាច់ក្រោយដឹកអីក្រោយនៅបញ្ចូលនៅនេះទាំងអស់អ្នកដែលនៅខាងក្រៅគឺគេគិតគូខាងក្រៅនោះមកតែហ៊ានខាងបូព៌ាកងតោខាងបូព៌ានោះគឺនៅមកឡៃនោះធ្វើតែថលធ្វើតែនោះបាច់ថ្មនៅរូងភ្នំនៅឯនោះទេអត់បានចូលមកធ្វើនេះទេព្រាននេះបាទលោកតាសៅផេនដែលជាអតីតប្រធានសហគមន៍ក្នុងឃុំក្រាំងលាវក៏បានដឹងព័ត៌មានសំខាន់មួយចំនួនដែលតាក់ទងនឹងការសាងសង់ប្រលានយន្តហោះនេះដែរក្រៅពីទាហានមានចិនកម្មករវិស្វករទេហ្នឹងគឺសិទ្ធិចិនទាំងអស់ចិននឹងវាមកបញ្ជាទាំងអស់នេះហ្មងមិនដឹងជាប្រមាណនេះប្រមាណអាហ្នឹងវាយើងចូលអត់បានជ្រៅអាហ្នឹងអត់ដឹងឃើញថាយូសូផ្ទុះពីពេញមកហ្មងគឺដកចេញអស់បាត់មិនទៅស្មានណាទេខ្ញុំអត់ដឹងមកពេលយប់ដកចេញទៅនៅដល់ខ្មែរយើងលោកតាសៅផេនបានប្រាប់ឲ្យដឹងទៀតថា
ខ្មែរក្រហមកសាងប្រលានយន្តហោះនេះឡើងដើម្បីធ្វើជាមូលដ្ឋានកងទ័ពអាកាសសម្រាប់ការពារប្រទេសក៏ប៉ុន្តែលោក Henry Lockhart គិតថាអាចមានអ្វីផ្សេងលើសពីនេះ But as they were one Chinese expert or Chinese leader to 10 Cambodian workers, it's obviously that the Chinese had further ideas about this base. And we suspect that it was to be indeed not just a Khmer Rouge air base, but a Chinese air base, mainly for Chinese military purposes. ដោយមិនមានឯកសារផ្លូវការណាមួយសល់ពីទសវត្សរ៍ឆ្នាំ 70 ប្លង់មេលម្អិតនៃសំណង់ទាំងនេះនៅតែជាអាថ៌កំបាំង ស្ថានទូតចិននៅទីក្រុងភ្នំពេញមិនទាន់បានឆ្លើយតបនឹងសំណើរបស់ក្រុមផលិតដើម្បីបញ្ជាក់ពីរឿងនេះនៅឡើយទេ ប៉ុន្តែអ្នកនាំពាក្យរបស់ស្ថានទូតចិនបាននិយាយនៅក្នុងបទសម្ភាសន៍ជាមួយកាសែតក្នុងស្រុកមួយថាពួកគេមិនមានព័ត៌មានទាក់ទងនឹងរឿងនេះទេដោយមិនបានទាំងទទួលស្គាល់ឬបដិសេធនឹងការជាប់ពាក់ព័ន្ធរបស់ចិនក្នុងការសាងសង់សំណង់ទាំងនេះឡើយ បច្ចុប្បន្នកងទ័ពអាកាសកម្ពុជាជាអ្នកមើលការខុសត្រូវប្រលាននេះរងចាំការវិនិយោគណាមួយសម្រាប់លោកតាសោមឆោមកន្លែងនេះទាំងមូលជាកន្លែងដែលគួរឲ្យចងចាំតាមគំនិតរបស់គាត់ជំហានបន្តមកទៀតគឺត្រូវរកវិធីថែរក្សាវាទុក ខ្ញុំគ្រាន់តែនឹកឃើញថាសំណង់ដែលសង់រួចហើយដូចនេះសូមឲ្យចៅ ថែរក្សាឲ្យមានគង់វង្សសម្រាប់ប្រទេសជាតិយើងទៅមុខទៅទៀតទៅកុំឲ្យមានខូចខាតអីទៅទៀតព្រោះថាมันងាយនឹងធ្វើទេរឿងអត់នេះ ដោយសារការសាងសង់ប្រលានយន្តហោះនេះត្រូវបានធ្វើឡើងក្នុងភាពលាក់កំបាំងចំនួនមនុស្សដែលស្លាប់នៅកន្លែងនេះមិនត្រូវបានដឹងច្បាស់ឡើយ